បងនឹងច្បាស់ថាការចងចាំរបស់អូនគឺជាអ្នកណាតែពេលនេះការចងចាំរបស់បងគឺជាអូនហើយជារៀងរហូតបងមិនតាមខ្ញុំធ្វើអីក្រែងបងថាមិនស្គាល់ខ្ញុំទេបងលីអូនហើយបងឯងបានហើយអូនត្រូវតែទៅព្យាបាលថ្ងៃស្អែកចំញុំនាំទៅកន្លែងមួយកុំប្រាប់រឿងនេះឲ្យនាងដឹងឲ្យសោះអូនមានអ្នកផ្សេងទៀតបងឯងច្បាស់មែនហើយតែចោលបែបនេះចុះសិនហើយគិតខ្លីមែនជំងឺបាក់ទឹកចិត្តមិនមែនជារឿងធម្មតាទេ